និយាយໄວជាមួយបងអូនដែរនៅពេលដែលបងអូនបានជួយនាងអញ្ចឹងនៅពេលដែលខ្ញុំដឹងខ្លួនស្មានឃើញនាងនៅជាមួយនឹងមិត្តភក្តិរបស់ខ្ញុំមកទៅហើយបងហើយខ្ញុំក៏បានចាក់ចេញពីទីនោះ Hello Thank you.
សុំកោសុំ